រី បាទ ភីភីនឹងរីក ភីភីនៅណាភីនេះមែនទេ ភីកូនឹងរីកការរីកនេះ ភីនេះរីកទេណាភីនេះរីកទេភីតានឹងរីកបាទម៉ានីភីបានន័យថារីកច្រើនអីគេរីកច្រើនគឺគូតគូតនេះវារីកច្រើននេះបាទហើយកោនេះហើយហើយណាល់ស៊ីតូអាកាសធាតុកកអីគេ កត្រជាក់ អឺកអីគេ កត្រជាក់ផងដែរ អឺកចុចចុចចុច អូ ថវចុចសយោ មិនចឹងគឺ អូក៏ឈុត ផែនក្តៅទេគ្រូ សវីសវីខានចូលយូរបែកអឺយេជិះកូនណា ចង់ត្រឡប់ត្រឡប់តិចតា កូឯងតិចណាឯងក្រាស់អស់ឡា អូខេតាឥឡូវយើងបកអានេះមកចឹងបាទយើងបកអានេះមកអាហ្នឹងប៉ុណ្ណឹងយើងស្ដាប់បានហើយឥឡូវយើងរកចម្លើយរបស់វាតាចម្លើយលេខប្រមាណដែរ ចម្លើយទី4គ្រូ ចូលលេខ នៅទី3 លេខ4គ្រូ មានលេខ3មានលេខ4 អានេះរបៀបក្តៅបន្តិចម្ដងបន្តិចម្ដង អឺ ត្រសំត្រសំ អូខេតាឥឡូវគ្រូបកជូនណាអូខេយូរ៉ូពូនអើយឆាស៊ីហ៊ីសូមយ៉ងជូកេយោអញ្ចឹងអើយ한국에서는 봄이 되면 꽃도 많이 피고 날씨도 뭐뭐뭐 더 더워졌어요 បាទអញ្ចឹងបានន័យថា한국에서는នៅប្រទេសកូរ៉េណាបាទនៅឯប្រទេសកូរ៉េហ្នឹងឯងភូមិភូមិភូមិហ្នឹងរដូវផ្ការីកណាភូមិភូមិហ្នឹងរដូវផ្ការីកបាទភូមិរដូវផ្ការីកថេមញ៉នអញ្ចឹងបានន័យថាថេមញ៉នមកពីណាដឹងទេមកពីថេតាមកពីថេតាបានន័យថាបានជាត្រូវបានជាណាបានคล้ายទៅជាអញ្ចឹងបានន័យថាបានដល់រដូវផ្ការីកប្រសិនបើដល់រដូវផ្ការីកនេះញ៉ននេះប្រសិនបើញ៉ននេះអញ្ចឹងបានន័យថានៅប្រទេសកូរ៉េនេះប្រសិនបើដល់រដូវផ្ការីកបាទមិនទៀតរដូវផ្ការីកគុតតូផ្កាបាទកផ្កាកបាទម៉ានីច្រើនភីរីកបាទផ្កាក៏រីកច្រើនហើយហើយអីទៀតបាទគោនេះហើយអញ្ចឹងម៉ានីច្រើនភីភីនេះរីកណាភីតានេះរីកបាទហើយណាល់ស៊ីតូអាកាសធាតុកកអីគេអាកាសធាតុកនេះបាទកឆាឈឹមឆាឈឹមគឺអីគេឆាឈឹមឆាឈឹមថវចសយោបានន័យថាអាកាសធាតុហ្នឹងគឺកាន់តែក្តៅបន្តិចម្ដងបន្តិចម្ដងនេះក្តៅបន្តិចម្ដងបន្តិចម្ដងឆាឈឹមឆាឈឹមហ្នឹងបន្តិចម្ដងបន្តិចម្ដងបើសិនជាអថវបើសិនជាឈូវបាទឈូវចតសយោវិញគឺតិចបន្តិចម្ដងបន្តិចម្ដងអាឆាឈឹមឆាឈឹមហ្នឹងណាហើយចុះផាន់ចាក់ផាន់ចាក់នេះអីគេផាន់ចាក់ផាន់ចាំងហ្នឹងចាំងចាំងភ្លេកភ្លេកចាំងមកព្រាកព្រាក ចាំងពីផ្លេក បាទពល ចាំង ឺ ពីផ្លេក ពលឺចាំងព្រាកព្រាកចាំងភ្លេកភ្លេកណាផាន់ចាក់ផាន់ចាក់ហ្នឹងចុះបើនេះវិញចាឈូអីគេ ញាប់ ចាឈូហ្នឹងបាទជាញឹកញាប់តែងតែបាទហើយការគឹមនេះគឺម្ដងមួយកាលពេលខ្លះ ម្ដងមួយកាល ពេលខ្លះម្ដងមួយកាលអូខេតាអញ្ចឹងយើងសរុបចូលគ្នាមកគឺនៅប្រទេសកូរ៉េប្រសិនបើដល់រដូវផ្ការីកគឺមានផ្ការីកច្រើនបាទផ្កាក៏រីកច្រើនហើយអាកាសធាតុក៏ក្តៅបន្តិចម្ដងបន្តិចម្ដងបាទក្តៅបន្តិចម្ដងបន្តិចម្ដងក្រេសចង់តាពឿនណែសាប៉ុនហ៊ីនីដាអូខេឆារ៉ាសូសូយ៉ូណែជូខាយ៉ូយរ៉ូបូនណែគឺណាស៊ឹមណាណែក្រេសផាល់ប៉ុនគងពូអាកេស៊មីដាអូខេនូគូហាន់យ៉ុងជាមួយនឹងអ៊ីគឺសេយ៉ូតាសូមអ្នកណាម្នាក់អានសំណួរណាជាមួយនឹងអ៊ីកូពញ្ញុកហាសេយ៉ូបាទសូមអានហើយយើងបកបងមកខុសត្រូវអីមិនបាច់ខ្វល់ទេព្រោះមានគ្រូជួយតាមក្រោយអូខេស៊ីចាក់ មូនីខាស៊ីនឹងស៊ូសុកចំយូតែម៉ល មូលីកាគឺស អាន ទៅទៀតតាដល់ណាហើយហ្នឹង ចំមកអានទៅ អូយ បាទមិនដល់ពេលអានអានទាំងពីរដល់ពេលអានអានឯមួយ អានទៅអើយ មូនីខាស៊ីនឹងស៊ូសុកសំញំយូតែម៉លហាល់កយយោឆាំកាន់ខោយ៉ាងអេ 해요. 오랜만에 가족들이 만나고 싶어요. ថថថែមទៀត 다니, 다니라고 단어 오라고 돌아오라고 이사하라고 អូខេណែចារ៉ាសូសូយ៉ូណែប៉ុនញ៉ុកហាសេយ៉ូសូមបកប្រែមកបាទអ្នកណាក៏បានបាទអ្នកណាក៏បានជួយគ្នាមកណាចូលរួមទាំងអស់គ្នាមក ម៉ូនី ណែ ខានៅពេលសម្រាប់ជុំបិណ្ឌហ្នឹងតើនឹងធ្វើអ្វី ហឹមទៀត គ្រូឡើងអូរ៉ែនម៉ាន់នេះហើយគ្រូ អើយជាយូរមកហើយបានន័យថាខានធ្វើអីជាយូរមកហើយខានជួបជាយូរមកហើយអីចឹងណាអូរ៉ែនម៉ាន់អេហ្នឹង ហើយ ចឹងកន្លែងហ្នឹងបានន័យថាដែលខានជួបគ្នាជាយូរមកហើយហ្នឹងគឺអីគេគឺនេះគឺខាជោបនេះបាទខាជោបទៅ ជួបគ្រួសារ អូខេខ្ញុំចង់ជួបគ្រួសារ អង្គជួបគ្រួសារនៅស្រុកកំណើតបន្តិចយកចម្លើយសិនព្រោះខ្ញុំបានបកទេ តាអញ្ចឹងរកចម្លើយដាក់មកបាទយើងរកចម្លើយលេខប៉ុន្មានអញ្ចឹង ចម្លើយប្រហែលជាលេខ3ទូឡាខាដាក់នេះប្រហែលជាត្រឡប់ទៅ ត្រឡប់ទៅស្រុកកំណើ លេ ត ខ1គ្រូ ខ្ញុំថាដូចលេខ1 លេខ1គ្រូចង់ត្រឡប់ទៅស្រុកកំណើតតា ដូចលេខ2 លេខប៉ុន្មានលេខ2ឬក៏លេខ1ឬក៏លេខ3ឬក៏លេខ4 2គ្រូ លេខ1គ្រូ អត់ដឹងទេណាបាទរើសខ្លួនឯងសិនណាបាទហឹមតាតទៀតតាតទៀតអស់នៅមិញបកអស់នៅ អឺស្នេហ៍សុំអូវិញយកលេខ2 ហឹម ត្រឡប់ទៅហើយត្រឡប់មកវិញ អូខេតាឥឡូវគ្រូបញ្ជាក់ជូនតែម្ដងតាដើម្បីកុំឲ្យយូរពេលយើងមិនអញ្ចឹងណោះអឺគ្រូបញ្ជាក់ជូនតាអញ្ចឹងម៉ូនីខាស៊ីនឿនឈូសុកយ៉នឈូតេម៉ូហាល់កយេយ៉ូអញ្ចឹងគាត់ថាវិញណាគាត់ឆ្លើយវិញណាចាំកាន់គោហាំងេម៉ូម៉ូម៉ូហេយ៉ូអូរ៉េនម៉ាណេខាជោកធឺរឺម៉ាន់ណាកូស៊ីផូសយ៉ូអូខេអញ្ចឹងយើងបកចម្លើយវាមកហើយចាំយើងបកអានេះណាថានីរីយ៉ូកូបានន័យថាចង់ណាថានីថានីហ្នឹងគឺថានីតាគេដើមវាណាគីពូនហျងរបស់វាគឺថានីតាបានន័យថាធ្វើដំណើរទៅមកមកទៅហ្នឹងណាគឺថានីតាហ្នឹងឯងហើយរីយ៉ូកូនេះមានបំណងឬក៏ចង់ណាចង់ធ្វើដំណើរបាទចង់ធ្វើដំណើរទៅណាមួយណាហ្នឹងបើលេខ1ណាបាទបើលេខ2ថាញ៉ូអូរីយ៉ូកូបានន័យថាចង់ធ្វើដំណើរទៅប៉ុន្តែទៅហើយត្រឡប់មកវិញណាម្ដងម្កាលទេមិនមែនទៅហើយមកមកហើយទៅជារៀងរាល់ថ្ងៃទេណាហើយបើយើងយកនេះធូរ៉ាខារីយ៉ូកូបានន័យថាចង់ត្រឡប់ទៅវិញ ដល់មក បាទចង់ត្រឡប់ទៅវិញណាបើយើងយកអ៊ីសាហារីយ៉ូកូនេះចង់ចង់រើផ្ទះចង់រើអីវ៉ាន់បាទអ៊ីសាហាតានេះបានន័យថារើផ្ទះរើអីវ៉ាន់អីហ្នឹងណារីយ៉ូកូរីយ៉ូកូនេះគឺចង់ហើយបាទនេះរីយ៉ូរីយ៉ូកូរីយ៉ូកូសិតតែចង់សិតតែមានបំណងឬមកគាត់ដើម្បីធ្វើអ្វីមួយណាអាហ្នឹងណានេះបកដូចគ្នាទេអញ្ចឹងវាខុសតែកន្លែងនេះទេអញ្ចឹងចម្លើយដែលត្រឹមត្រូវនោះគឺគឺលេខប៉ុន្មាន 1ទី1គ្រូ 2 3 គ្រូ យកទី1គ្រូ អានេះ យកលេខ មានបំណង 3 ធ្វើដំណើរ ត្រូវព្រោះគាត់បានចង់ត្រឡប់ទៅស្រុកកំណើត អញ្ចឹងចម្លើយរបស់វាគឺចម្លើយដែលត្រឹមត្រូវគឺលេខ2បាទចម្លើយដែលត្រឹមត្រូវគឺលេខ2ទេ ព្រោះគាត់ណាលេខ2ណាគាត់ទៅហើយមកវិញរបៀបភ្លាមភ្លាមភ្លាមហើយ អឺអត់ទេ ណាឈប់ទូ ទៅ រស័ព្ទ ទៅ ហ្នឹង ហើយត្រឡប់មកវិញ និយាយទៅប៉ុនឈូសុកក៏វាមិនដល់4 10ថ្ងៃឯណាដែរប៉ុនឈូសុកយើងទៅតែ4 5ថ្ងៃយើងត្រូវត្រឡប់មកវិញប៉ុនភ្ជុំឈូសុកអូខេណែគ្រីសចង់ថាបឿនអ៊ីប៉ុនអញ្ចឹងយើងយកអ៊ីប៉ុននឹងមកដាក់មកតើយើងបកថាម៉េចទៅវិញបាទគោយ៉ាងឯថាញ៉ូអូរីយ៉ូកូហេយ៉ូបាទមានន័យថាមានបំណងចង់ទៅលេងស្រុកកំណើតបន្តិចបាទនេះចាំកាន់នេះបន្តិចបាទគោយ៉ាងគោយ៉ាងឯស្រុកកំណើតអញ្ចឹងយើងដាក់អាពាក្យនេះមកណាបាទហើយបូកជាមួយនេះមកមានន័យថាមានបំណងចង់ទៅលេងស្រុកកំណើតបន្តិចបាទអញ្ចឹងគឺគាត់ទៅគាត់មកវិញហើយបាទ អញ្ចឹងអូរ៉េម៉ាណេខាជោកធឺរីបាទក៏ជោគធឺរីម៉ាណាកូស៊ីផយ៉ូបានន័យថាអើយចង់បាទចង់អីគេចង់ជួបក្រុមគ្រួសារដែលខានជួបគ្នាជាយូរមកហើយបាទអាចថាកន្លះឆ្នាំមួយឆ្នាំអីចឹងណាកាលពីឆ្នាំមុនអីចឹងទៅអញ្ចឹងយើងបកអានេះហើយអស់ណាបាទនេះបកហើយអស់ហើយខ្ញុំចង់ទៅលេងស្រុកកំណើតបន្តិចណាបាទហើយចង់ជួបក្រុមគ្រួសារដែលខានជួបគ្នាជាយូរមកហើយហើយនេះគឺអីគេអ្នកនាងម៉ូនីខាបាទអ្នកនាងម៉ូនីខានៅពេលឈប់សម្រាកបុណ្យឈូសុកនេះបាទថ្ងៃឈប់សម្រាកបុណ្យឈូសុកនេះតើនឹងធ្វើអ្វីបាទអ្នកនាងម៉ូនីខានៅពេលឈប់សម្រាកបុណ្យឈូសុកហ្នឹងតើអ្នកនឹងធ្វើអ្វីបាទអញ្ចឹងគឺគាត់ចង់ទៅលេងស្រុកកំណើតបន្តិចហើយនឹងចង់ជួបជុំក្រុមមិត្តភ័ក្តិដែលខានជួបនេះជាយូរមកហើយហ្នឹងអូខេគឺប៉ុណ្្នឹងទេទាំងអស់គ្នាណាគឺណាសិនមីដាណែឆារ៉ាសាសូយ៉ូយូរ៉ូប៊ូនថាអឺមើលប្រូសេយ៉ូមានអីឆ្ងល់ទៀតទេទាំងអស់គ្នា អត់ឆ្ងល់គ្រូ អត់អីទេណាអូខេតាទៅទៀតចឹង